យោខេឡូតថ្ងៃសួស្តីអ្នកនរគ្នាខ្ញុំបាទគ្រូសវ៉ាធម្មតាយើងបន្តសេរីកញ្ចាស់របស់យើងទាំងគ្នាបាទដល់ផ្ដើមសឿនថ្មីហ្នឹងក៏បានបង្ហាញអំពីពូយើងដែលថាគាត់នឹងកំពុងលេងហ្គេមមកគាត់ណាក៏បានតែក៏លៀកកើតទេសារតែយេគេឲ្យគាត់លេងហ្នឹងទៅដែលថាគាត់នឹងគឺមានការ sell ដែរសារគាត់នឹងលេងហ្គេមគាត់ចង់លេងលាក់កើតទៅគឺយេ set ហើយបន្តមកនោះពូយើងក៏នឹងក៏បានបើការចោលគាត់ឲ្យទៅខាងយើងមើលទៅហើយគាត់បានប្រាប់ទៅថាយេគាត់តនេពេលគាត់នឹងក៏បានបើការចោលពួកគេមើលលេងទៅតែថាការចាំគាត់ដែរគឺនិយាយអំពីការពីថាគាត់នឹងបន្តពីគាត់មួយទឹកអស់រៀបមួយទឹកអាកន្លែងហត់អាកន្លែងថាចេះមកបែលអាចេះអោហ្នឹងគឺបានបាញ់ទៅកាន់ពូយើងអាកែហ្នឹងគ្នាដែលថាយេគាត់នឹងក៏ដែរក៏បន្តពីមួយខែក្រោយមកហ្នឹងគាត់នឹងក៏បានបន្តវិស័យមកដែលថាវិស័យហ្នឹងគឺស្រែកយំមកយំមកតែថាវានិយាយច្រៀងមកពិតជាគូខ្លះខាងមែនទេហើយបន្តមកហ្នឹងពូយើងក៏នឹងក៏បានធ្វើការដាក់ថាពលរបស់គាត់ថាពលរបស់គាត់ហោះទៅវាយទៅក៏ប៉ុន្តែទៅបកវិញក៏ឃើញថានឹងគឺជាអាចែម៉ាបែលហ្នឹងឯងហើយគាត់នឹងក៏បានជួយវាយទៅហើយអាភាសាហ្នឹងគឺមិនអីទេគឺជាតកហ្នឹងឯងដែលថាអ្នកច្រៀងគឺជាអាចែម៉ាបែលហ្នឹងគឺកាយសាឡើងតែអាចែគឺកែបោកគេហ្នឹងហើយបន្តមកលោកពូយើងបានសួរទៅហេតុអ្វីបានជាអូននឹងច្រៀងហ្នឹងហេតុអ្វីអូនរស់នៅហ្នឹងបន្តមកអូនក៏ទៅក៏សួរទៅហេតុអ្វីបងអូនរស់នៅហ្នឹងកើតអូនមានភាសាវាយប្រហារអូនទេហើយបន្តមកអាចែបានប្រាប់ថាអត់អីអត់អីចាំមើលចាំមើលចាំមើលអូននឹងក៏បានធ្វើការដេកទៅហើយប្រណោដែរអូនក៏បានខ្លាយខ្លាយជាចោលទៅហើយយើងភ្លាមលោកពូយើងក៏នឹងក៏បានធ្វើការយេដាក់ដៃងាយក្បាលអីទៅហើយបន្តមកជាបកាយកទៅមកអូននឹងក៏មានការអៀនដែរសារតែយេពូយើងលេងក្បាលអូនឯណាអូននឹងអៀនណៃហ៎ហើយបន្តមកលោកពូយើងសួរទៅថាចុំកុំប្រាប់គាត់ថាអូនឯងគឺបានគេដេញចេញពីការងារឲ្យគេថាអូនឯងធ្វើការងារទៅហើយបន្តមកនឹងក៏បាននិយាយថាតើអូននឹងចង់រស់នៅនឹងមែនអូនប្រាប់ថាហ្នឹងហើយអូនគូចង់រស់នៅកន្លែងហ្នឹងជារៀងរហូតទៅគាត់លឿងភ្លាមថាគាត់នឹងប្រាប់ថាបើចឹងមែនគាត់នឹងស្លាប់អូនចោលហើយព្រោះគាត់នឹងត្រូវតែស្លាប់បិសែងចោលហើយបើសិនណាគឺជាអូនមកបែរថ្ងៃគាត់ទៅស្លាប់អូនឯងចោលថ្ងៃដល់កងយេហើយបន្តពីហ្នឹងមកហ្នឹងអាចារ្យម៉ាបែលនឹងក៏បានធ្វើការបិទលុបការចាំអូនចាក់លុបការចាំហេ sorry តែថាអូនហ្នឹងក៏បានលុបអាវេទមន្តរបស់អូននៅកកចោលហើយបន្តបងអូនក៏បានអង្គុយថាអាំងភ្លើងមួយពូយើងទៅហើយពូយើងសួរប្រាប់ទៅថាយ៉ាបើសិនអូនខ្វះលុយឯងលក់ជៀនគាត់ចោលទៅជៀនគាត់ឲ្យដល់ក្រោយរឿងភ្លាមអាចារ្យម៉ាបែលថាចូលលក់មិនជៀនស្អាតចាំបកាត់ឲ្យចូលសុំអីឱកាសអូនបានអ៊ុតបញ្ជៀនទៅអូនក៏បានពាក់មើលថានេះជៀនអូនមានយុទ្ធនាដែលអូនទុកមើលទុកជៀនអនុស្សាវរីយ៍ជាកដោសែហាងទៅដល់ក៏ខាងរឿងមាននិយាយចឹងបោកគ្នាលេងណាយល់មែនណាហើយបន្តមកលោកពូរបស់យើងក៏បានថាបើចង់រលុយមែនគាត់គាត់ថាស្រួលទេសារតែអូនគឺជាមនុស្សដែលមានសលេងអឡើងមែនតែគាត់លឿងភ្លាមម៉ែអូគាត់ថាអូននឹងជាងអស់ប្រូទេបងជាងបានតតែអត់មានអាគេនៅមុខអូនមកអូនជាងបានអញ្ចឹងទៅដល់ក៏ហើយបន្តមកលោកពូយើងក៏បានបញ្ជាក់ទៅថាយ៉ាបើសិនជាអូននិយាយថាអូននឹងគឺជាមនុស្សដែលខ្ជូតហើយសលេងអូនក៏ប្រូទៀតតែថាបើសិនអូននៅប្រទេសជប៉ុននេះប្រកាសណាស់អូននឹងគឺដេកលើលុយម្ដងហែលើលុយហ្មងគាត់លឿងភ្លាមមកចេះបងអូននឹងក៏មានការសប្បាយចិត្តអូនដែរគាត់តែសម័យអូនសប្បាយចិត្តបងដែរដោយភ្លាមដែរអូនក៏បានឃើញថាលោកពូរបស់យើងគាត់នឹងគឺមានអារម្មណ៍ថាលោកពូយើងគឺឯកាឡើងតែតមកអូនក៏បានប្រាប់ថាយ៉ាបើសិនជាគាត់នឹងគឺមានចម្រៀងអីអូនច្រៀងចាំអូនច្រៀងបានអូននឹងគឺច្រៀងឲ្យគាត់ដើម្បីថាកុំឲ្យគាត់គឺមានអារម្មណ៍ថាបាក់ចិត្តពេកដល់ក្រោយនឹងភ្លាមពូយើងថាអត់អីយើងចាំគាត់យកចម្រៀងមកអូនច្រៀងឲ្យបីគាត់នឹងកដោគាត់យ៉ាងណាហើយបន្ទាប់មកពូយើងក៏បានខាវីដេអូទៅហើយកដោពេលដែលអូនច្រៀងគាត់ស្ដាប់ហ្នឹងគឺកប់ជាងតែហើយបន្តមកនឹងអាចារ្យបែវនឹងក៏មានការច្រៀងមកដែរដែលថាអូននឹងគឺមិនច្រៀងនិយាយពេលនិយាយអីឡាឡាឡានិយាយនិយាយច្រៀងអញ្ចឹងមែនគេមានបោកទេនិយាយអញ្ចឹងមែនតែសុំបីតែការមួយជាមួយអូនជាមយ៉ាពេលទាំងពីរគឺមានការកាំងដែរសារពូយើងឲ្យអូនច្រៀងបត់ដូចឈួយឈួយណាហើយគ្រាន់លឺភ្លាមមកលពូយើងនៅក្នុងហ្នឹងគាត់នឹងក៏មានការសប្បាយចិត្តដែរគាត់នឹងក៏បានដេកលើកផ្លូវអូនណាមកមុខគាត់មកពូយើងដល់កមកអើយដល់កមកហើយបន្ទាប់នោះអូននឹងក៏បានច្រៀងបទមួយទៀតដែរថាបទហ្នឹងគឺនិយាយពីយ៉ាងបទហ្នឹងគឺច្រៀងមែនតើមានច្រៀងលេងគ្នាដែលថាបទហ្នឹងគឺជាជាប្រូក្រាមតែតែថានេះមិនស្ដាប់វិញស្ដាប់តែឯងមកណានិយាយមែនគឺបទហ្នឹងប្រូក្រាមតែហើយបន្ទាប់នោះក៏មានពួកអាអាពួកកងតបគីគាថាពួកយើងចាំការមុនវាក៏បានមកចង់វាប្រហាយ៉ាងទៅចង់ខណ្ឌពួកយើងដោយខ្លួនណា JL អូននឹងក៏បានដើរកាត់ហើយអូនក៏នឹងក៏បានសម្រាប់យ៉ាងអូននឹងក៏បានធ្វើវាយប្រហារបងអូននឹងពួកពួកកងតបចោលដើម្បីកុំឲ្យខណ្ឌពួកយើងសារពួកយើងក៏នឹងគឺមានស្អីសុកចឹងទៅដល់យកលេមក JL វិញឃើញថា JL នឹងក៏មានការប្រច័នជាមួយនឹងពួកយើងហ្នឹងដែរគឺការសាឡាមតែបាទហើយបន្តមកលោកពូយើងក៏នឹងក៏បានធ្វើបាត់ច្រៀងស្ដាប់មកដែរថាគាត់គាត់រកឃើញភ្លាមគាត់នឹងក៏មានការសប្បាយចិត្តផងដែរយល់ពូយើងដល់កហ្មងគាត់ឃើញបាត់ច្រៀងគាត់ចិត្តភ្លាមគាត់នឹងក៏សប្បាយចិត្តដែរគឺពិតជាសោកស្ដាយពិតសោកស្ដាយហ្នឹងពិតជាចូលរួមអបអរសាទរក៏ផងសារគាត់រឿងបាត់ច្រៀងគាត់ឃើញហើយបន្តមកលោកពូយើងក៏នឹងក៏បានធ្វើការថតវីដេអូតែគាត់ថតវីដេអូជារឿងរបស់ JL ដែលថាគាត់នឹងគឺសូមស្វាគមន៍ពួកគេមកកាន់ channel ថាលោកពូបុកខ្ញុំសូមពរជាពេទ្យអំពើឆ្នាំទៅដែលថាគាត់ឃើញភ្លាមពូយើងក៏មានការនឹកដល់ JL គាត់នឹងក៏បានបែកកាយជាមនុស្សគាត់វិញទៅដែលថាគាត់ឃើញកាយជាគាត់វិញណាហើយបន្ទាប់ហ្នឹងគាត់នឹងក៏បានមកអង្គុយអានសភៅគាត់វិញទៅដែលថាយេសភៅរបស់គាត់ហ្នឹងគឺអាភៅរបស់ជាងមិញណាហើយពួកគេសួរទៅថាជួយមើលមើលទៀតដល់ពេលដែលគាត់ហ្នឹងគឺមួយ JL បានជួបគ្នាហើយមកពូមកថាយ៉ា JL គឺបានប្រាប់ឈ្មោះពិតមកកាន់គាត់ហ្នឹងទៅហើយអ្វីការពិសេសហ្នឹង JL មកប្រាប់ផងដែរថាយ៉ាឈ្មោះគឺពិតជាសំខាន់ខ្លាំងមែនទែនសម្រាប់មនុស្សយើងតែម្នាក់ម៉ែដែលគាត់រឿងភ្លាមមកតកៅឯងបងជាម្យ៉ាងពួកគេទាំងពីរក៏បានចាប់បខំលពូពួកយើងឲ្យបង្ហាញការចងចាំឲ្យអូនមើលហើយដល់កលពូយើង ហើយក៏ផ្ដើមភ្លេងគេបង្ហាញអំពីពួករបស់យើងដែលគាត់នឹងគឺមុខសប្បាយចិត្តខ្លាំងដែលគាត់មើលពេលព្រឹកព្រលឹមញ៉ាហើយថាចែអែលមកទៅបានធ្វើថាតើគាត់សប្បាយចិត្តខ្លាំងមែនតើដែលថាថាអូនមើលគាត់នឹងគឺជាសប្បាយចិត្តមែនតើដោយសារតែអូនឃើញថាគាត់នឹងគឺមានស្រីស្អាតមួយបានដេកជាមួយហើយជាពិសេសគាត់នឹងក៏បានឃើញរូបរាងដ៏ស្រស់ស្អាតរបស់ក្មេងស្រីនេះផងដែរមែនតើទេថាគាត់នឹងគឺស្រឡាញ់ទៅកាន់អាចែម៉ាបែលឬក៏ចាលីសៀតែថាអូននិយាយមកអូនប្រច័នគាត់ចឹងថាណាណៃចាន់គាត់ពីនឹងនិយាយថាណាណៃពីនឹងកូនគឺសារណាស់មែនតើហើយបន្តមកពូយើងសួរទៅថាអូននឹងកើតដែរប្រាប់ឈ្មោះគាត់ទេដែលថាអូននឹងកើតបាបឈ្មោះពុតមកកាន់គាត់អញ្ចឹងទៅគាត់នឹងក៏បានសួរទៅអូនឈ្មោះអីដល់ក្រោយភ្លាមអូនគាត់ថាឯងស្គូលមែនណាគេប្រាប់ឈ្មោះណៃទៅឯងស្គូលមែនស្គូលមែនអីអីអុកណាមកក្រក់ណាណៃដល់ក្រោយភ្លាមពូយើងប្រាប់ទៅថាយេគាត់នឹងប៉ុណ្ណេះគឺមានឈ្មោះថាស៊ីបាសាគីយូសាគីអាចច្រឡំ sorry ស្ដាប់តែកំណែគឺមានឈ្មោះថាស៊ីបាសាគីយូសាគីដែលក៏មិនដែរគឺជាដែលក៏មិនដែរគឺជាស៊ីបាសាគីមកពីគ្រួសារយូសាគីដែលគាត់លើកភ្លាមមកជាគាត់ថាវ៉ាវហើយអូនក៏បានឲ្យគាត់នឹងសេឈ្មោះហ្នឹងទៅហើយគាត់នឹងក៏បានសេឈ្មោះនឹងឲ្យអូនមើលផងដែរបាទហើយបន្តមកលពូយើងក៏បានសេទៅថាគាត់នឹងក៏បញ្យល់ផងដែរថាស៊ីបាសាគីមានន័យថាគឺជាកោះហើយយូសាគីគឺមានន័យថាគឺសបាយរេនិងជួយរបជាងជួយអ្នកដទៃដែលក្រោយលើកភ្លាមមកជាបានថាអូយូស៊ូគីហើយគាត់ថាយ៉ាហ្នឹងហើយយូស៊ូគីដែលក្រោយខ្ញុំភ្លាមពូយើងថាចូលមកគាត់នៅស្មានថាអូនឯងគឺយ៉ាងគាត់នៅស្មានថា JL គឺជាមនុស្សដែលនិយាយថាគឺគិតស្មាច់អូននឹងគឺគិតគាត់មិនគិតថាអូននឹងគឺគិតឈ្មោះនឹងគឺជារបស់មួយដ៏អស្ចារ្យហើយប្រាប់ថាយេឈ្មោះគឺជារបស់មួយដ៏អស្ចារ្យសម្រាប់មនុស្សម្នាក់ចឹងទៅនេះគឺជាពេលដែលគាត់និយាយតែការពីដើមមិញថ្ងៃហើយបន្ទាប់ហ្នឹងគាត់បានឲ្យអូននឹងនិយាយឈ្មោះអូនម្ដងទៅហើយបន្ទាប់នោះប្រាប់ឈ្មោះកាន់គាត់ថាអូននោះគឺមានឈ្មោះថា Elga OK និយាយមែននិយាយមែនចាំមើលគេស្ដាប់ グランゼルガエルガよ ហើយដូចជាឃើញលឺបាទទៀត copyright ចឹងបាទគេលឺឈ្មោះខ្ញុំមានបោកបាទគឺ Elga OK OK ហើយបន្ទាប់មកពូយើងក៏វាយថាអូចូលវាយតាមតែគាត់សប្បាយយល់ទេគាត់លឺភ្លាមមកជាប្រថាហ្នឹងហើយឈ្មោះគាត់គឺវាយតាមតែដូច្នេះបានគាត់ឲ្យគាត់ដូច្នេះបានឲ្យ JL ឲ្យគាត់ហ្នឹងគឺហៅអូនណាគឺជា L ហ្នឹងឯងដែលបន្ទាប់មកពូថាអត់ទេចាំគាត់ហៅអូនណាគឺថាស៊ូស៊ុយស៊ុយគ្នាតែគាត់នឹងក៏បានសេឈ្មោះអូនមើលទៅថាស៊ុយគឺជាមានឈ្មោះថាពោបៃតងដែលថាពោបៃតងគឺដូចជាផ្នែកប្អូនចឹងគឺដូចជាថ្មីពោបៃតងដែលជាពោមួយដែលអស្ចារ្យមែនគឺច្បងពោបៃតងឯងតែមើលទៅកាន់អូនគឺជាជូតហើយគួរស្លាញ់ណាស់មែនតែគាត់នឹងភ្លាមមកចេះអូនក៏មានការអៀមដែរអូនក៏បាននិយាយថាយូស៊ូគីហើយពូយើងបានថាស៊ុយតែគាត់ភ្លាមមកចេះអូនក៏មានការសប្បាយចិត្តដែរក៏សេរីហើយបន្តមកប្រាប់ទៅថាយ៉ាអូននឹងកើតឲ្យណាគេហៅគាត់ថាយូស៊ូគីទេហើយអូនក៏ប្រាប់ទៅថាអត់ឲ្យគាត់នឹងហៅអូនថាស៊ុយនៅក្នុងមុខអ្នកតីទេដែលថាយ៉ានេះជាការសន្យារបស់គេទៅហើយគាត់សួរថាជួយមិនចឹងអូនថាអត់ចាំបាច់ចង់ចង់ដឹងទេគាត់ថាធ្វើចឹងទៅបានហើយទៅកាន់មកមុខយើងមកមុខការជាអលឃើញថាអូននឹងគឺពិតជាមានសេចក្តីសុខខ្លាំងមែនតើយ៉ាជួលថាកប់សេរីហើយ Fuji មីអូន Fuji មីយ៉ាជាមួយនឹងតកម្មយើងមើលកាយគាត់ថាចូលមកពុយចេះញ៉ាស្រីចិត្តកប់សេរីហើយភ្លាមភ្លាមនោះប៉ុណ្ណាអាចែម៉ាបែអូនក៏បានមើលសួរពូយើងថាបានអីញ៉ាំបាយទៅអាហារវាព្រឹកគេក៏សេរីហើយបន្ទាប់នោះអូនក៏បានឃើញអាចែអែលហ្នឹងដែរអាចែអែលបានថាជាងឃើញជៀនជៀនជៀនអូនជឿនគ្នាណាអូនក៏បានងាយក្បាលអាចែម៉ាបែដូចជាកូនឆ្កែម្នាក់កប់សេរីអឺដល់កងហើយផងដែរលពូយើងក៏បានឃើញថាលាអាងឃើញថាកន្លែងមួយដែរកន្លែងនេះជាកន្លែងបិសាយរនៅនេះគឺជាកន្លែងបិសាយរនៅតែក៏ឃើញភ្លាមពូយើងក៏បានចាំយូរទេគាត់នឹងក៏បានធ្វើការប្រើទូគាត់ផ្លាញ់ទៅនឹងចាំម្ដងក៏ប៉ុន្តែអ្វីជាអស្ចារ្យហ្នឹងដែរក៏បានឃើញថាមានបិសាយមួយជិះមកម្ដងដែលជាពូបៃឃីវដែលយ៉ាបិសាយពិតជាអស្ចារ្យណាស់តែមើលទៅបាទដែលបិសាយមួយដែរគេឲ្យឈ្មោះថា Raiking Holy Magic ដែលជាបិសាយមួយដែលថាវានឹងគឺធ្វើមកពីថាពោះភ្លើងទៅដែលថាបិសាយនឹងវាអាចវាជាមនុស្សបាននេះគឺកាច់សាមែនតើហើយដល់មកពូលពូយើងក៏នឹងក៏បានធ្វើការជាបន្ទប់គាត់ដើម្បីវាយផាសៃនឹងតែម្ដងហើយលោកដែរតកម្មយើងក៏បានថាឈប់សិនឈប់សិនវាយលឿនមែនអត់តនិយាយផងវាយបាត់ដែលថាអូននឹងក៏បានអូជាញ៉ាំស្មើចូលគាត់ទាំងផ្លាញនឹងចោលអីបន្ទាប់មកពូយើងថាហ្នឹងហើយគឺជាអ្វីដែលគាត់តែងតែធ្វើថ្ងៃដែលថាគាត់នឹងក៏បានផ្លាញអានឹងចំនួន3ហើយដែលថាទី1គឺគាត់នឹងក៏បានផ្លាញជាមួយនឹងក្រុមរបស់អូនអាឡេស៊ីទី1គាត់នឹងក៏បានផ្លាញជាមួយនឹងនឹងយ៉ាតែថាគាត់នឹងផ្លាញនឹងគឺដោយសារតែគាត់ចង់បានថាពលរបស់ពួកភាសានឹងដើម្បីតែបង្កើត portal បើគាត់នឹងក៏មកប្រទេសជប៉ុនវិញហ្នឹងឯងដែលថាយ៉ាគាត់នឹងគឺផ្លាញអាភាសានឹងដើម្បីយកចូលជា portal OK នេះកប់ទីកប់នឹងយល់ហើយជាអ្វីជាភាសាហ្នឹងគាត់គិតថាគាត់នឹងផ្លាញទៅគាត់នឹងគឺនឹងបានជាមួយនឹង notification នៅមួយក៏ហុករៀងដែរថា OK អ្នកឈ្នះមួយកាយមាសអញ្ចឹងទៅថាគាត់ថាដូចក្នុង game ណាហើយបន្ទាប់នោះពូយើងក៏នឹងក៏បានធ្វើការមកបន្តបន្តប៉ុណ្ណែដែលថាយេពូយើងក៏នឹងក៏បានធ្វើការវាប្រហារទៅកាន់អាបសាយហ្នឹងដែរក៏ប៉ុន្តែការវាប្រហាររបស់គាត់គឺមិនចូលទៅកាន់អាបសាយទេដោយសារតែវាគឺវាអត់ចូលមកតែគាត់ខ្ញុំផ្លូវខ្ញុំភ្លាមមកជាក៏នឹងក៏មានការចង់វាប្រហារដែរក៏ប៉ុន្តែអ្វីគូគាត់សម្គាល់គឺថាអាបសាយហ្នឹងវាក៏បានសមន់ជាមួយកូនចៅវាផងដែរដែលគាត់ឃើញខ្ញុំភ្លាមមកជាអីមកជាមកបែបគឺទាំងពីរក៏បានវាប្រហារទៅកាន់អាបសាយទៅក៏ប៉ុន្តែអាបសាយហ្នឹងវាចេះអស់ទេវាចេះកើតងាប់កើតងាប់កើតងាប់ទៅគឺជឿសាហាវឡើងមែនតើ ហើយបន្តមកលោកពូយើងក៏នឹងក៏បានធ្វើការចូលទៅវាប្រហារសិនទៅក៏ប៉ុន្តែអ្វីដែលគូគាត់សង្កត់ឃើញថាលោកពូយើងក៏នឹងគឺធ្វើបានគ្រប់គ្រងភាសាហ្នឹងហើយហើយក៏នឹងក៏បានធ្វើការបាញ់វាទម្ងន់មកកាន់ AJL ជាមួយនឹងអូនម៉ាបែលហ្នឹងដែរក៏ប៉ុន្តែម៉ាបែលនឹងក៏បានធ្វើការប្លុកថាពលរបស់ពូយើងបានផងដែរហើយភ្លឺម្ល៉េះលោកពូយើងក៏នឹងក៏រៀបឲ្យប្រហារឲ្យកាន់ប្អូនទាំងពីរហើយក៏ប៉ុន្តែត្រូវបានប្រូរ៉ាគីក៏នឹងក៏បានមកជួយលោកពូយើងជួយតន់ក៏នឹងក៏បានដាក់ម្ដាយទៅកាន់លោកពូយើងទៅហើយលោកពូយើងក៏នឹងក៏បានខ្ទាតមកកន្លែងផងដែរដែលថាបន្តមកហ្នឹងអូនអាឡេសៀនឹងក៏បានធ្វើការប្រើបន្ទាន់អូនដើម្បីព្យាបាលទៅកាន់អាចារ្យទាំងពីរហ្នឹងហើយបន្តមកហ្នឹងអូនក៏បានប្រើបន្ទាន់របស់អូនដើម្បីតែសម្អាតខួរក្បាលរបស់គាត់ដើម្បីឲ្យលោកពូរបស់យើងគាត់នឹងគឺមកភាពដើមវិញណាដែលថាអូននឹងក៏បានប្រើបន្ទាន់របស់អូនទៅកាន់លោកពូរបស់យើងទៅបន្តមកអូនក៏បានសូមបន្ទាន់របស់អូនណាដែលថាអូននឹងគឺយល់ថាបងប្អូនរបស់ពូយើងខ្លាំងពេកគាត់នឹងអូននឹងក៏បានចូលកាន់ domain របស់ពូយើងដែលថា domain នៃការចងចាំជាមួយក៏ domain ខួរក្បាលរបស់គាត់ទៅដែលថាអូននឹងក៏បានឃើញថាពូយើងគាត់នឹងកំពុងតែលេងហ្គេមតែឯងហ្នឹងហើយអាចេះមកបែហើយអូនអាឡេសៀនឹងក៏បានធ្វើការដាស់ទៅកាន់លោកពូរបស់យើងក៏ប៉ុន្តែអូនរៀបនឹងដាស់ហើយអូននឹងក៏បានភ្ញាក់ខ្លួនឯងម្ដងដែលថាយេអាចេះអូនក៏បានហៅអូនមកវិញថាអូននឹងក៏បានភ្ញាក់ទៅអូននឹងក៏បានប្រាប់ទៅកាន់ពួកគេថាអូននឹងក៏បានដែរគឺបានឃើញថាលោកពូរបស់យើងគាត់នឹងគឺនៅកន្លែងងឹតមួយតែឯងហើយនៅកន្លែងបន្ទប់មួយតូចទៀតដែលថាមើលទៅគាត់ពិតជាលលេងតាមតែឬមួយក៏មើលទៅកាន់គាត់គឺពិតជាឯកាតាមតែហ្នឹងទៅដែលថាអូនក៏បានប្រាប់ទៅកាន់ពួកគេចឹងហើយភ្លើងបានលោកពូរបស់យើងក៏នឹងក៏បានដើរមកកាន់ទៅកាន់ពួកគេអស់គ្នាគាត់ធ្វើពួកគេទាំងអស់គ្នាគឺភ័យខ្លាំងហើយពូយើងវាប្រហាគេងាប់អស់គ្នាទៅហើយយកបន្តពូយើងក៏នឹងក៏បានដឹងខ្លួនវិញក៏នឹងក៏បានធ្វើការបន្តរបស់គាត់ចងដៃរបស់គាត់វាយខ្លួនឯងហើយបន្តមកក៏នឹងក៏បានគប់អាថាភ្លើងវិញ្ញាណណានេះភ្លើងនេះក៏នឹងបានគប់ទៅធ្វើថាហើយលោកណាភ្លើងភ្លើងហ្នឹងវាក៏បានធ្វើការស្រូបអាថាពណ៌របស់ខ្សែម្នាក់ដែលថាវាស្រូបជខ្លួនវាដែលពិតជាខ្លាំងណាស់តែអាខ្សែហ្នឹងក៏បានស្រូបទៅវាក៏បានឃើញថានេះហ្នឹងក៏បានបែកកាយជានេះមួយទៀតដែរដែលថាមើលទៅបច្កាច់ខ្សែខ្លាំងតែហើយលោកពូរបស់យើងក៏នឹងក៏បានឡើងត្រូវមានអ្នកគ្រប់គ្រងទៀតណាហើយអានេះហ្នឹងគឺជាមេរបស់អ្នកបញ្ចប់ថ្ងៃដែលថាយើងចង់ដឹងធ្វើជាណាយើងចាំមើលភាពបញ្ចប់ទាំងអស់គ្នាគឺជាភាពបន្តថ្ងៃគ្នាយ៉ាភាពបន្តហ្នឹងអញខ្ញុំអញជិះលឿននេះយ៉ាគ្នាចាំមើលទៅខ្ញុំជិះលឿនអូខេបញ្ចប់អាគ្រូសវ៉ាក៏បានអ្នកក៏បានសិនស្រាប់ប្រយោជន៍ហើយ sorry ណាបងというわけでサービスショットいやーどこ向いてんだどこあバカには見えないカメラ裸だけにってか。